តកបាដបងមកក៏ដឹងថាស៊េរី iPhone 12សម្រាប់ iPhone 12ក្នុងឆ្នាំ2024នេះគឺតម្លៃធ្លាក់ថ្លៃខ្លាំងមែនទែនហើយក៏ចូលមកស្ទង់គឺច្រើនដល់មែនទែនមិនថាបងស្នាញ់ទៅលើ memory ប្រមាណ G គឺមានគ្រប់ទំហំ G តែម្ដងចំពោះទៅលើពណ៌វិញគឺមានគ្រប់ទំហំពណ៌មិនថាបងស្នាញ់ទៅលើពណ៌ខ្សពណ៌ខៀវពណ៌ខ្មៅពណ៌ទឹកសដែកឬពណ៌ស្វាយទេគឺមានគ្រប់ពណ៌គ្រប់ចម្រុះតែម្ដងអញ្ចឹងបងប្អូនដែលស្រឡាញ់ជាមួយនឹង iPhone 12កំឡុងសិនល្អប្រើប្រាស់ការងារប្រើប្រាស់ទូទៅប្រចាំថ្ងៃពិតជាងាយស្រួលក្នុងការប្រើប្រាស់មែនទែនចំពោះទៅលើបងដែលចូលចិត្តក្នុងការលេងហ្គេមឬក៏អូសកូទាញចិញ្ចូលអីគឺស្មូតបានល្អមែនទែនជាមួយនឹងការចាប់សេវាអីនឹងបានល្អមែនអញ្ចឹងបងប្អូនដែលស្រឡាញ់ជាមួយនឹង iPhone 12បងចំណាយលុយសម្រាប់ memory 64GB ត្រឹមតែ270ដុល្លារតែប៉ុណ្ណោះតែបើបងចង់បានជាមួយនឹងmemory G ធំទុកឯកសារបានច្រើនជាមួយនឹង memory 128GB តម្លៃលក់ជូនត្រឹមតែ320ដុល្លារតែប៉ុណ្ណឹងអញ្ចឹងបងប្អូនដែលស្រឡាញ់ធ្វើការសាកសួរបានធ្វើការឆាតជួបភេឬអេតាម Telegram នឹងទទួលបានតម្លៃពិសេសនិងមានថែមជូនដុំសាកស៊ីន original ជូនក៏មានការធានាជូនរយៈពេល1ឆ្នាំផងដែរ